អ្នកគ្រូ អ្នក គ្រូអូនឈ្មោះ សុខជាម៉ានិច លឺតិចថ្ងៃអង្គារ ថ្ងៃអង្គារ 14រោច 14រោច ខែអាសត់ ខែអាសត់ឆ្នាំមសិន សប្តាស័ក សប្តាស័ក ពុទ្ធសករាជ ពុទ្ធសករាជ 2569 2569 ត្រូវនឹងថ្ងៃទី ត្រូវនឹងថ្ងៃទី 21 21 ខែតុលា ខែតុលា ឆ្នាំ2025 ឆ្នាំ2025 រំលឹកមេរៀន រំលឹកមេរៀន សម្គាល់លេខ សម្គាល់លេខលេខ4លេខ4ពាក្យ4ពមាន ចំនួន 4 4ផ្លែ មុខវិជ្ជា មុខវិជ្ជា បុរេគណិត បុរេគណិត សម្គាល់លេខ សម្គាល់លេខលេខ5 លេខ5 ពាក្យ5 ពាក្យ5 អណ្ដើកមានចំនួន5ក្បាល អណ្ដើកមានចំនួន5ក្បាល រាប់មើល1 1 2 3 4 5 ជំរាបលាអ្នកគ្រូ ជំរាបលាអ្នកគ្រូ